ចង់ឲ្យផ្នែកក្រហមនៃស៊ុតប្រៃរបស់យើងហ្នឹងគឺមានពណ៌ស្អាតហើយថែមទាំងមានប្រេងបែបនេះអត់បងប្អូនបើចង់ដឹងចូលមើលវិធីធ្វើទាំងអស់គ្នាខ្ញុំធ្វើជាមួយនឹងស៊ុតមាន់ឃើញសសអញ្ចឹងបងប្អូនអាចច្រឡំថាជាស៊ុតទាបើប្រើប្រាស់ជាមួយនឹងស៊ុតទាគឺកាន់តែល្អដោយសារស៊ុតទាវាមានផ្នែកក្រហមធំល្អខ្ញុំធ្វើថ្ងៃនេះគឺជាមួយនឹងស៊ុតមាន់ចំនួន25គ្រាប់ហើយត្រៀមជាមួយនឹងស្រាសអំបិលឈើអែមជាមួយនឹងផ្កាច័ន្ទដែរដើម្បីឲ្យបងប្អូនងាយស្រួលនៅក្នុងការកត់ចំណាំធ្វើតាមអញ្ចឹងខ្ញុំប្រើគ្រឿងផ្សំគឺស៊ុត10គ្រាប់អំបិល250ទៅ300ក្រាមស្រាសចំនួន100ទៅ150ក្រាមទឹកស្អាត1លីត្រផ្កាច័ន្ទនិងឈើអែមយើងដាក់ដើម្បីឲ្យវាមានក្លិនឈ្ងុយនោះទេទឹកដែលត្រៀមនឹងយកទៅដាក់នៅលើឆ្នាំងដាំហើយបន្ទាប់មកយើងបន្ថែមជាមួយនឹងឈើអែមផ្កាច័ន្ទហើយនិងអំបិលទឹករៀងពុះបន្តិចអំបិលក៏រលាយយើងក៏បិទភ្លើងទុកឲ្យវាចុះត្រជាក់អ៊ុនៗបន្តិចទៅចាក់ស្រាសចូលទៅក្នុងកូនចានរួចហើយយើងយកស៊ុតមាន់ដែលយើងបានលាងទឹកស្អាតហើយនឹងយកវាទៅជ្រលក់នៅក្នុងស្រាសនឹងម្ដងមួយទាល់តែអស់ស៊ុតមាន់របស់យើងជ្រលក់រួចរាល់ហើយគឺយើងដាក់ចូលទៅក្នុងក្រឡកែវដែលយើងបានលាងស្អាតហើយត្រូវប្រកាសថាក្រឡកែវដែលយើងបានដាក់ហ្នឹងគឺត្រូវតែលាងសម្អាតឲ្យបានស្អាតមែនតែនតែម្ដងទឹកអំបិលរបស់យើងក៏រៀងចុះត្រជាក់រៀងអ៊ុនៗហើយយើងយកវាចាក់ចូលទៅក្នុងក្រឡស៊ុតរបស់យើងតែម្ដងចាក់ធ្វើយ៉ាងណាទាល់តែលិចស៊ុតរបស់យើងបានល្អបើសិនជាស៊ុតនឹងនៅអណ្ដែតឡើងលើយើងអាចរករបស់អីធ្ងន់ស្អាតយកវាទៅសង្កត់ឲ្យវាលិចចូលទៅក្នុងទឹកហ្នឹង2សប្តាហ៍គឺយើងអាចយកវាមកញ៉ាំបានហើយស៊ុតហ្នឹងគឺមានរសជាតិរៀងប្រៃស្រាលតែប្រសិនបើចង់ឲ្យស៊ុតរបស់យើងហ្នឹងឡើងពណ៌ល្អហើយវាមានរាងប្រេងហ្នឹងគឺចាប់ពី3ទៅ5សប្តាហ៍ហើយស៊ុតដែលខ្ញុំស្រង់ចេញនេះគឺមានរយៈពេល5សប្តាហ៍5សប្តាហ៍នេះផ្នែកបសវារៀងប្រៃជាងកាលពី2សប្តាហ៍បន្តិចតែបងប្អូនចំណាំសុំលាយគ្រឿងអំបិលហ្នឹងតាមវីដេអូដែលខ្ញុំបានប្រាប់ពីដើមបើសិនជាហ៊ានតែលាយច្រើនទុកដល់5សប្តាហ៍ស៊ុតរបស់យើងផ្នែកសហ្នឹងវាអាចនឹងប្រៃខ្លាំងខ្ញុំធ្លាប់ធ្វើស៊ុតប្រៃហ្នឹងដោយប្រើជាមួយនឹងស្រាសកាលពីវីដេអូមុនបងប្អូនសួរច្រើនមែនតើអញ្ចឹងឆ្លៀតពេលនេះគឺខ្ញុំឆ្លើយឲ្យហើយតែម្ដងប្រើស្រាសទី1អាចធ្វើឲ្យស៊ុតរបស់យើងហ្នឹងមានពណ៌ថ្លាស្អាតទី2គឺកាត់ឆ្អាបជាមួយនឹងស៊ុតទាមួយទៀតនោះគឺស្រាសវាអាចជួយធ្វើឲ្យស៊ុតក្រហមហ្នឹងគឺវាមានពណ៌ស្អាតហើយនឹងចេញប្រេងបានល្អទៀតខ្ញុំក៏ធ្លាប់ធ្វើស៊ុតប្រៃធម្មតាដែលអត់ប្រើជាមួយនឹងស្រាសដែរឃើញថាស៊ុតប្រៃហ្នឹងពេលខ្លះវាមានប្រេងពេលខ្លះក៏វាអត់មានប្រេងប៉ុន្តែក្រោយពីខ្ញុំប្រើជាមួយនឹងស្រាសនេះឃើញថាស៊ុតប្រៃដែលខ្ញុំធ្វើហ្នឹងសឹងតែទាំងអស់សុទ្ធតែមានប្រេង